ជម្រាបសួរបងប្អូនទាំងឡាយតើថ្ងៃនេះបងប្អូនធ្វើដំណើរដើរបានប៉ុន្មានវត្តដែរថ្ងៃបុណ្យជុំធំបងប្អូនជុំបិណ្ឌជុំធំបាទថ្ងៃទី15រោចខែភទ្របទឆ្នាំរោងចក្រពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី2ខែតុលាឆ្នាំ2024បាទទស្សនវិជ្ជានេះបងប្អូននៅក្នុងវត្តអំបវនហៅវត្តព្រៃតប់ខុំជ័យស្រុកពោធិ៍ស្បែកខេត្តកំពង់ធំបាទមិនជាច្រើនប្រមាណទេបងប្អូនម្លមមគួសមបាទអត់ដូចរាល់មួយដងសពមួយដងបាទច្រើនបាទឆ្នាំនេះរៀងអត្តខាត់រៀងខ្វះគ្រប់គ្នាដូចចឹងហើយខ្ញុំបែបកាត់បន្ថយមិនសូវមានអ្នកចូលច្រើនប្រមាណទេបាទហើយប៉ុណ្ណេះក៏ជាអ្នកមានចិត្តមុតមមមានចិត្តជឿជាក់មានចិត្តជ្រះថ្លាខ្លាំងណាស់ដែលបានអញ្ជើញមកចូលរួមបាំងស្គូលនៅក្នុងវត្តអំបវនហើយវត្តព្រៃតប់នេះបាទហើយបានបាទក្រែដែរគួសមបាទប៉ុន្តែចំនួនជើងវត្តតិចបានមកពីឆ្ងាយក៏តិចដែរមិនជាច្រើនប្រមាណទេប្រហែលជា4-10ឡាន4-10ល្មក4-10នេះទេបើម៉ូតូអ្នកភូមិជុំចិត្តនឹងអាចមកច្រើនបាទចំណុះជើងវត្តមានតែព្រីតុបទៀងរៈបាទបានមកពីទីចិត្តទីឆ្ងាយខ្លះខ្លះបាទវាអិនខ្មាចុងព្រីពីផ្សេងផ្សេងពីកំពង់ធំអីហ្នឹងទៅបងប្អូនជ្រះថ្លាបាទអញ្ជើញមកដឹងថាវត្តនេះខ្វះវត្តនេះខាតហើយវត្តនេះក៏នឹងចាប់ផ្ដើមកសាងព្រះវិហារដែរបងប្អូនចេញព្រះប្រសាទនេះបាទនឹងធ្វើព្រះវិហារអញ្ចឹងបើសិនជាបងប្អូនមានសទ្ធាជ្រះថ្លាអាចជីវឬក៏ចូលជាសំងចូលជាដែកចូលជាខ្សាច់ចូលជាឥដ្ឋបាទចូលជាសម្ភារៈផ្សេងផ្សេងសម្រាប់ធ្វើព្រះវិហារដល់ថ្ងៃកុំបងប្អូនបាទហើយបុកគ្រឹះនឹងជីកគ្រឹះបងប្អូនគ្រឹះសំខាន់ណាស់បងប្អូនមានសទ្ធាសំខាន់បងប្អូនធ្វើគ្រឹះដូចយើងរៀនអញ្ចឹងណារៀនយើងរៀនសំខាន់ណាស់ឲ្យតែគ្រឹះរៀនយើងបានចេះដឹងហើយអានឹងជាចំណេះមួយដែលយើងមិនអាចបាទចោលលួចមិនបានចោលឆក់មិនបានតលបាត់បង់ជីវិតទៅចំណេះយើងអាចចងក្រងទុកក្នុងឯកសារដូចជាសិភៅជាដើមដោយព្រះសង្ឃរាជព្រះសង្ឃរាជជួនណាតដូចជាព្រះពុទ្ធបរមគ្រូព្រះសធម៌ជាដើមនេះបាទព្រះអង្គបានសម្ដែងធម៌ទុកឲ្យយើងសិក្សារៀនសូត្រមិនចេះចប់មិនចេះអស់មិនចេះហើយនេះហើយជាចំណេះបាទដែលជាអ្នកទុកអ្នកប្រាជ្ញទុកឲ្យយើងសម្រាប់រៀនប្រាប់សូត្របាទដូច្នេះដែរបងប្អូនដែលបានអញ្ជើញបាទមកធ្វើបុណ្យឧទ្ទិសកុសលនៅវត្តអំបវននេះបាទហើយសូមបានមកចូលរួមបាំងស្គូលបានមកចូលរួមកសាងបានមកចូលរួមបាទបរិច្ចាគទ្រព្យធនធានដើម្បីឧទ្ទិសដល់បព្វនិញាតញាតដែលបានបែកកាយទម្លាយខន្ធទៅកាន់លោកខាងមុខបាទហើយសូមឧទ្ទិសកងការមហាកុសលទៅតាមប្រពៃណីទំនៀមទម្លាប់បព្វបរោះខ្មែរយើងដែលបានបន្សល់ទុកឲ្យយើងធ្វើឲ្យយើងរក្សាដើម្បីប្រណបត្តិប្រព្រឹត្តតំណតតំណុកមករហូតបច្ចុប្បន្ននេះហើយពិធីបុណ្យនេះផងដែរបងប្អូនគេចែកចេញជា2ទី1គេថាបុណ្យបាទកាន់បិណ្ឌពីថ្ងៃ100ដល់ថ្ងៃទី14បាទហៅថាវារៈកភ័ត្រឬក៏ភ័ត្រធ្វើតាមថ្ងៃនីមួយៗរហូតដល់14ថ្ងៃហើយទី2នេះទៀតសោតគឺថាបុណ្យភ្ជុំបាទអញ្ចឹងបុណ្យថ្ងៃភ្ជុំនេះគឺថ្ងៃរួមធំតែម្ដងបាទចូលមកជួបជុំមកបាំងស្គូលមកចែករំលែកមកបាទយើងស្គាល់គ្នាស្គាល់គ្នាតាមរយៈការជួបជុំនឹងឯងយើងបែកគ្នាអស់រយៈពេញមួយឆ្នាំ
បាទដែលប្រឹងរកទទួលទានចិញ្ចឹមជីវិតបាទចឹងហើយដល់ពេលបុណ្យទាននេះមកដល់ក៏បានរាជរដ្ឋាភិបាលអនុញ្ញាតឲ្យឈប់3ថ្ងៃក៏បានមកជួបជុំបងប្អូនក្រុមគ្រួសារទោះឲ្យឆ្លៀតមកវត្តបាំងស្កូលឧទ្ទិសកងការមហាកុសលដល់បព្វការីជនដែលបានបែកកាយទម្លាក់ខាងខាងលោកកមុកហើយមួយទៀតបងប្អូនពិធីជុំបិណ្ឌនេះបើបុរាណកាលឬអតីតកាលពីសម័យព្រះបរមពុទ្ធវិទលោកធ្វើរយៈពេល3ខែបាទហ្នឹងមែនទេគឺប្រគេនឲ្យហៅថាវរៈកភ័ទភ័ទដែលធ្វើប្រចាំថ្ងៃដោយព្រះនាងវិសាខាជាដើមដែលបានជាអ្នកឧបការគុណដល់ធំធេងសម្រាប់ឧបត្ថម្ភនិងទំនុកបម្រុងសម័យព្រះពុទ្ធកាលបាទតែយើងមិនអាចដល់នោះបានទេតែ14ថ្ងៃក៏រៀងយ៉ាប់ដែរប្រសាសេដ្ឋកិច្ចរបស់យើងក៏ពិបាកដែររៀងខ្លួនបាទការចំណាយក៏មិនមានច្រើនបាទតិចតួចដើម្បីបាទឧទ្ទិសកងការមហាកុសលទាំងអស់នេះជូនដល់បព្វការីជនបាទអញ្ចឹងសូមសរសើរទឹកចិត្តនិងទឹកព្រះទ័យរបស់បងប្អូនដែលបានអញ្ជើញបាទមកចូលរួមបង្សកូលនៅក្នុងវត្តអំពវណ្ណវត្តបិទប់នៅក្នុងឃុំជ័យស្រុកកំពង់ស្វាយខេត្តកំពង់ធំបាទហើយអរគុណណាស់បាទសឹងសូមអរគុណហើយសូមជូនកងការមហាកុសលទាំងអស់នេះកើតបានដល់អស់លោកដែលបានបែកកាយទម្លាក់ខាងតែខាងលោកកមុកឲ្យបានទទួលបើបានទទួលហើយនោះក៏សូមបែកក្រោយឲ្យពរជ័យស្រីមង្គលមហាប្រសើរជួបកើតមានដល់អំម៉ែពូពីងពុកបងតឡងចិត្តឆ្ងាយទៅបានអញ្ជើញមកកាន់វត្តអំពវណ្ណវត្តបិទប់ដែលមានជំនឿជឿជាក់ថានឹងធ្វើទានទាំងអស់នេះទៅហើយប្រកាសណាស់ថាជាប្រកាសណាស់ថានឹងជឿជាក់បានដល់ញាតទាំងឡាយដែលគាត់បានបែកកាយទម្លាក់ខាន់ខាងលោកមុខបបមួយមួយទៀតបាទកុសលផលបុណ្យទាំងឡាយនោះវានឹងវិលត្រឡប់មកយើងវិញគឺយើងបានធ្វើនោះបាននៅសេចក្តីសុខសេចក្តីចម្រើនតិចតិចជុំសុខដុមរមនារកទូទានមានបានបាទនឹងហើយជាផលបុណ្យជាផលប្រេងរបស់យើងដែលយើងបានសាងអញ្ចឹងបានបុណ្យបានកុសលច្រើនបាទយើងមកយើងវិញបាននៅសេចក្តីសុខហើយបាទធ្វើដំណើរក៏សុខដេកក៏សុខបាទហើយគ្មានអ្នកគុំគួនអ្នកគុំគួនក៏គ្មានអាចធ្វើបានបាទអានអសង្ឃទាំងឡាយវិលមកយើងវិញបានរហូតដល់11ដល់បងប្អូនទេវតាជួយតាមថែរក្សាណាហើយធ្វើដំណើរចិត្តឆ្ងាយតែងតែទទួលបានជោគជ័យហើយស្វែងរកលាភតែងតែបានសម្រេចបាទនេះហើយអានិសង្ឃដែលយើងធ្វើទានដទឹះជូនដល់បព្វការីជនហើយឆ្នាំនេះបងប្អូនខ្សត់សន្សំបងប្អូនសំបានសំអត់ស្ើមានចង្ហាន់ក៏មិនជាសម្បូរសុបាយប្រហែលទេមកជុំមកសំរុំបាទនៅក្នុងខែមន់សន្តរដូវឆ្នាំនេះបាទហើយប្រសង់មិនចាត់បានដែរ8អង្គអាចទទួលចង្ហាន់ពីពុទ្ធបរិស័ទល្មមឆាន់បានហើយមិនខ្វះមិនសម្បូរបាទនេះបងប្អូនសម្ភារៈបានទៅច្រើនទៅទឹកសុទ្ធបាទទឹកសុទ្ធរៀងក្រែលមកអ្នកមយូរមនុស្សយូរមកគាត់បើដែរបងប្អូនគួរសំភេតិចអីប៉ុន្តែសំបងប្អូនសំចាំណែអត្តខាត់ហ្នឹងខ្ញុំសំអត់ស្ូវមាននេះហើយសួរទៅថាជាវគេដែរអត់មានស្រូវវិចអត់មានកោវិចសំបានប៉ុណ្ណឹងបងប្អូននេះសំសំបានប៉ុណ្ណឹងឯងនៅក្នុងវត្តអំពវណ្ណបិទប់ខ្សត់ណាស់ចាំណែសំបងប្អូនអត់ស្ូវមាននេះហើយបងប្អូនពុទ្ធបរិស័ទគាត់ខ្វះខាតដែរបងប្អូនគាត់ខ្វះខាតគាត់ខ្វះខាតស្រូវខ្វះខាតស្រូវវិចស្រូវតណើវិចសំតែចឹងឯងទិញទួចទួចមកវិញដាក់មកបើយើងមិនដូចបារានេះបារានចាំមើលអន្សោប្រើគណោកោដឹកអូដឹកទឹកឡានដឹកទឹកអាទេបាទអរគុណច្រើនបងប្អូនជូនពរសុខភាពល្អជិះអស់មានសត្រូវបានសុខដឹកចម្រើនទៅជាទីជុំដែលបានទស្សនានិងមើលវីដេអូរបស់ខ្ញុំបាទ
បាទរៀបរាប់ពីខាងដើមរហូតដល់បញ្ចប់នេះបាទសូមអរគុណនេះហើយក្នុងពិធីបុណ្យកាត់បិណ្ឌអូពិធីបុណ្យកាត់បិណ្ឌពិធីបុណ្យភ្ជុំបងប្អូននៅក្នុងវត្តអំពវត្តវត្តបន្ទប់ចប់បែបនេះសូមអរគុណសូមគោរពលានឹងចាំរៀបលា